Suốt đây, prey mật đàn dùng control trên ESP Education có điều phục vốn xa xa nửa sân thì sát đại tay này control tệ tôn từ nông tiền bọn đại ESP Education bọn này cứu tay từ lực làng. Lát ngay này đã cho môi nâng ESP Education nên thưa cả bằng hàng vốn tệ tôn từ nông Median Sale Marketing để bắt đầu từ lời đầm nào cả lụa. Để sang lấy hạt sale process. Hai bên tổ này cứ dịp hiện TP bằng đáy nó không Median Sale hay ở môn hình trên chỗ từ đó cả bọn sát chỉ làm 4 xung nông post xung 4 có đi prey mật chui subscribe đi chia bằng đăng trên ESP Education có đi chia like video này phòng đáy. Sầm rạp chỉ cả lực từ trận đọc nhom nông cá chay cùng lấy chừng này đắng chuồn đào dụ chốn dụ vẹn tấy còn chỉ dừng ok chẳng đâm bay cùng ao khát về lý nhưng cho từ cam thiền bỏ dưỡng đây chỉ chừng nói TP bản to nông American này lụa để bắt đầu từ lời đầm ná ca này cả lụa chẳng ca lụa to chỉ ca thua bọt bằng hai đạp ra bị sầm đấy nông ca tầm nhẹ tầm nông san là ní rồi viếng bọc lực lụa chỉ môi là tệ chuồn cổ đào ở chỉ tụ tấu dương miên tệ bị thi để bẹo pon từ nông ca lụa to đôi càng trào nè chẳng ở ní tệ bị thi để ở nó hai cư chi đầm ná ca này cả lụa tí mũi cư ca rùng pưng tục trong bùa tệ chôn như bè nà cột cứ chỉ ca sao chiêu tệ chôn đài nâng ai khai chia tệ chôn bọc rồng hôn hơi ca rùng pưng tục nước cứ sắm đáo bọc cô đại ai bên chất không ca pra pra nâng ai miền lật tập hiệp nâng chăn tệ không ca chấm nái tínhផលិតផលរបស់ក្រុមហ៊ុនអញ្ចឹងដំណើរការលក់ទី1គឺយើងរំពឹងទុកចំពោះអតិថិជននេះពេលណាគាត់នោះគឺអតិថិជន potential អតិថិជនសក្តានុពលគឺយើងត្រូវស្វែងរកឲ្យឃើញថាតើអតិថិជនណាខ្លះដែលគាត់អាចคล้ายទៅជាអតិថិជនរបស់ក្រុមហ៊ុនយើងហើយយើងគិតថាគាត់នឹងអាចពេញចិត្តក្នុងការប្រើប្រាស់ផលិតផលរបស់យើងហើយគាត់មានលទ្ធភាពក្នុងការទិញនិងមានឆន្ទៈក្នុងការចំណាយទិញផលិតផលដែលក្រុមហ៊ុនយើងលក់ឧទាហរណ៍ថាយើងលក់ផលិតផលថ្នាំឱសថថ្នាំអញ្ចឹងយើងត្រូវរកថាតើអតិថិជនថ្នាំយើងជាប្រភេទឧទាហរណ៍ផលិតផលមានតម្លៃថ្លៃអញ្ចឹងយើងត្រូវរកប្រភេទអតិថិជនណាខ្លះដែលមានលក្ខខណ្ឌអាចប្រើប្រាស់គាត់មានន័យថាគាត់កំពុងតែជួបបញ្ហាសុខភាពហើយគាត់ឲ្យមានលទ្ធភាពមានគាត់មានជីវភាពធូរធារហើយគាត់មានឆន្ទៈក្នុងការចំណាយទិញឧទាហរណ៍ថាគាត់មានកូនឬក៏មានទ្រព្យសម្បត្តិក្នុងការចំណាយទិញទៅលើផលិតផលរបស់យើងអញ្ចឹងយើងត្រូវមើលទៅលើថាតើអតិថិជនប្រភេទណាខ្លះដែលអាចមានលទ្ធភាពទិញមិនមានន័យថាយើងមើលងាយឬរើសអើងទេណាប៉ុន្តែយើងត្រូវស្វែងរកឲ្យចំអតិថិជនដែលជាអតិថិជនសក្តានុពលរបស់យើងហើយបន្ទាប់មកដំណើរការទី2គឺមុននឹងការខិតមុខចិត្តអតិថិជនជាដំណាក់កាលដែលក្រុមហ៊ុនកំពុងធ្វើការស្វែងយល់អំពីអតិថិជនគោលដៅអនាគតតាក់ទងទៅនឹងតម្រូវការផលិតផលការជំរុញទឹកចិត្តក្នុងការទិញនិងលក្ខណៈអត្តចរិតពិសេសផ្ទាល់ខ្លួនរបស់អតិថិជនទាំងនោះអញ្ចឹងដំណាក់កាលនេះគឺជាដំណាក់កាលដែលស្វែងយល់អំពីអតិថិជនគោលដៅរបស់យើងដែលគេហៅថា potential customer យើងណាតាក់ទងទៅនឹងតម្រូវការទៅលើផលិតផលរបស់យើងហើយថាតើយើងមានវិធីសាស្ត្រក្នុងការជំរុញទឹកចិត្តឲ្យគាត់ទិញណាឲ្យគាត់ទិញហើយនឹងស្វែងយល់ពីអត្តចរិតពិសេសផ្ទាល់របស់អតិថិជនមួយហ្នឹងសមស្របជាមួយនឹងការ sale របស់យើងអត់អញ្ចឹងយើងត្រូវស្វែងយល់ទាំងតម្រូវការរបស់គាត់ស្វែងយល់ពីវិធីសាស្ត្រក្នុងការជំរុញទឹកចិត្តឲ្យគាត់ទិញហើយនឹងអត្តចរិតពិសេសរបស់គាត់ជួនកាលទៅយើងដឹងថាគាត់ជាមនុស្សដែលចូលចិត្តគេសរសើរឬក៏ចូលចិត្តឲ្យគេនិយាយត្រង់ឬចូលចិត្តភាពស្មោះត្រង់ឬក៏ចូលចិត្តរបៀបលេងសើចអញ្ចឹងយើងត្រូវស្វែងយល់ពីគាត់អញ្ចឹងយើងត្រូវ sale ឲ្យមានលក្ខណៈពិសេសហ្នឹងបើសិនបើយើងទៅត្រង់ភ្លូការ sale របស់យើងមិនជោគជ័យទេមានន័យថាអត់មានរសជាតិអត់មានភាពគេហៅថាអត់មានក្លិនខ្លែបជាមួយគ្នាអញ្ចឹងទៅធ្វើឲ្យការដំណើរការនៃការលក់របស់យើងវាអាចរអាក់រអួលឬក៏មិនសូវជាល្អហើយគាត់មិនសូវជាចូលចិត្តយើងទៀតណាអញ្ចឹងយើងត្រូវស្គាល់គាត់ណាយើងហ៊ានសង្កេតណាហើយចំណុចទី3គឺការខិតមុខចិត្តនិងការទាញចំណាប់អារម្មណ៍អតិថិជនជាដំណាក់កាលធ្វើសម្ភាសដើម្បីអាចដឹងច្បាស់ពីចំណាប់អារម្មណ៍របស់បុគ្គលិកលក់ពីសំណាក់អតិថិជនដែលអាចនាំមកនៅផលប្រយោជន៍រយៈពេលវែងដូចជាការទិញហើយទិញទៀតជាដើមព្រោះការសម្ភាសអាចឲ្យយើងស្គាល់ពីតម្រូវការអតិថិជនជាក់លាក់និងសមស្របបំផុតដើម្បីផលិតលក់នៅលើទីផ្សារគោលដៅអញ្ចឹងនៅពេលដែលយើងស្វែងយល់ពីតម្រូវការហើយយើងចូលទៅដល់ការទាញចំណាប់អារម្មណ៍របស់អតិថិជនអញ្ចឹងមានន័យថាការស្វែងយល់ការទាញចំណាប់អារម្មណ៍អតិថិជនគឺយើងត្រូវធ្វើឡើងដោយការសម្ភាសឬក៏ការស្ដាប់ណាមានន័យថាបុគ្គលិកផ្នែកលក់ត្រូវមានសមត្ថភាពស្ដាប់ឲ្យបានច្រើនដើម្បីស្វែងយល់អំពីថាតើអតិថិជនគាត់ត្រូវការអីហើយនៅពេលដែលយើងដឹងថាគាត់ត្រូវការអីហើយយើងត្រូវទាញចំណាប់អារម្មណ៍អតិថិជនយើងឲ្យដឹងពីផលប្រយោជន៍របស់ផលិតផលយើងដើម្បីយើងអាចទាញផលប្រយោជន៍រយៈពេលវែងមានន័យថាយើងអាចលក់ហើយលក់ទៀតគាត់ទិញហើយទិញទៀតអញ្ចឹងយើងត្រូវស្វែងយល់ដោយស្ដាប់ណាស្ដាប់ឲ្យបានច្រើនមានន័យថាមាត់យើងមានមួយតិចគឺមានពីរយើងស្ដាប់ឲ្យច្រើននិយាយឲ្យតិច
និយាយឲ្យត្រូវហើយយើងត្រូវនិយាយឲ្យស្របទៅតាមប្រភេទអតិថិជនផងដែរណាបន្តពីនោះទៀតគឺដំណាក់កាលទី4គឺយើងផ្ដោតទៅលើការតាំងបង្ហាញពីផលិតផលអញ្ចឹងជាដំណាក់កាលដែលបង្ហាញពីផលិតផលដែលមានតម្រូវការតាក់ទងទៅនឹងលក្ខណៈពិសេសគុណភាពអត្ថប្រយោជន៍និងការប្រើប្រាស់របស់ផលិតផលជាដើមដោយមានរបាយការណ៍ស្រាវជ្រាវទីផ្សារនិងទិន្នន័យពាក់ព័ន្ធដែលបានសិក្សាជាដើមក្នុងការកំណត់បញ្ហាតម្រូវការទីផ្សារតាក់ទងទៅនឹងការតាំងបង្ហាញនេះដែលជាដំណាក់កាលទី4នោះគឺជាដំណាក់កាលដែលយើងធ្វើការណែនាំពីផលិតផលដែលអតិថិជនយើងត្រូវការពីលក្ខណៈពិសេសរបស់វាថាពេលដែលប្រើទៅវាមានលក្ខណៈពិសេសគេវាល្អវាប្រណិតឬក៏គុណភាពពិសេសអីចឹងទៅអត្ថប្រយោជន៍ជួយដល់សម្រស់ឬក៏ជួយដល់សុខភាពអីចឹងទៅហើយបញ្យល់ពីរបៀបប្រើប្រាស់តើប្រើប្រាស់មួយថ្ងៃប្រហែលដងហើយក្នុងមួយខែប្រហែលហើយជាទូទៅត្រូវប្រើនៅពេលណាជាដើមណាហើយយើងអាចកត់ត្រាជារបាយការណ៍ដើម្បីស្វែងយល់ណាថាតើអតិថិជនណាខ្លះគាត់បានទិញឬក៏អតិថិជនណាខ្លះគាត់មាន feedback អីផ្សេងអញ្ចឹងយើងត្រូវធ្វើការ remark note ធ្វើជារបាយការណ៍ដើម្បីកំណត់បញ្ហាតម្រូវការទីផ្សារនៅពេលក្រោយឧទាហរណ៍ថាគាត់ទិញយើងពេលនេះតែថ្ងៃណាមួយដល់ពេលកំណត់យើងអាចដឹងថាគាត់ហ្នឹងអតិថិជននេះគាត់ចិត្តអស់ផលិតផលប្រើប្រាស់អញ្ចឹងយើងអាចទៅលេងឬទៅសួរគាត់ដើម្បីទី1កុំឲ្យរំខានពេលវេលាគាត់ហើយទី2បង្កើតទំនាក់ទំនងប៉ុន្តែមិនមានន័យថាបើសិនបើយើងលក់ឲ្យគាត់ហើយគឺយើងលើកក្រោយយើងដើរទៅយើងលេងមើលមុខគាត់ឯងគឺយើងនៅតែរាក់ទាក់មួយគាត់អញ្ចឹងជំរាបសួរមីងទោះបីមិនក៏ដោយយើងជួបគាត់បញ្ញាប់មិនក៏ដោយក៏យើងគួរតែឈប់ម៉ូតូបន្តិចជំរាបសួរសុខទុក្ខគាត់បន្តិចទៅជាពិសេសគឺប្រភេទផ្នែកលក់ខាងផលិតផលសុខភាពណាអញ្ចឹងយើងត្រូវឆ្លៀតទៅមកឲ្យថាក្មេងនេះឆ្លើយពេលលក់ពេលត្រូវការបានរាក់ទាក់ដល់ពេលអត់ត្រូវការទិញអីមុខឯងមើលផងអញ្ចឹងវាប៉ះពាល់ដែរណាអញ្ចឹងយើងគួរតែឆ្លៀតណាហើយអាហ្នឹងវារៀងចូលទៅដល់ចំណុចចុងក្រោយតិចហើយណាចាំខ្ញុំបង្ហាញពីក្រោយបន្តទៀតដំណាក់កាលបន្តមកទៀតគឺតកតងទៅនឹងការបកស្រាយពីកម្មវត្ថុលក់ជាដំណាក់កាលនៃការបង្ហាញពីចំណាប់អារម្មណ៍ក្នុងការទិញនៅផលិតផលរបស់អតិថិជនគោលដៅជាទូទៅបុគ្គលិកលក់តែងប្រឈមនឹងបញ្ហានៃការសម្រេចចិត្តទិញរបស់អតិថិជនតាក់ទងទៅនឹងថ្លៃនិងសំណួរបកស្រាយពីផលិតផលសំណួរទាំងនេះតម្រូវបុគ្គលិកលក់មានភាពឆ្លាតវៃក្នុងការបកស្រាយនៅចម្លើយគួរជាទីពេញចិត្តជូនដល់អតិថិជនគោលដៅរបស់ក្រុមហ៊ុនអញ្ចឹងមានន័យថាផ្ដោតទៅចំណុចកន្លែងនេះគឺយើងពាក្យថាកម្មវត្ថុគឺជាបំណងអញ្ចឹងការបកស្រាយពីបំណងនៃការលក់អញ្ចឹងក្នុងដំណាក់កាលនេះគឺជាដំណាក់កាលដែលយើងបង្ហាញពីចំណាប់អារម្មណ៍ផលិតផលដល់អតិថិជនអញ្ចឹងវាក៏ជាចំណុចសំខាន់ចំណុចក្តៅដែលបញ្ហានៃការសម្រេចចិត្តទិញរបស់អតិថិជនវាអាចកើតឡើងតាក់ទងទៅនឹងថាថ្លៃមិនថ្លៃមែនហេតុអញ្ចឹងយើងត្រូវបកស្រាយថាមូលហេតុនៃការថ្លៃដោយសារផលិតផលយើងមានគុណភាពមានការប្រើប្រាស់ល្អមានសុវត្ថិភាពអីចឹងទៅអញ្ចឹងយើងត្រូវមានការចោទសួរមិនបានផលិតផលនេះឲ្យថោកម៉េះតិចប្រើទៅអត់ល្អបងដោយសារផលិតផលយើងមានការផ្សព្វផ្សាយតិចទៀតទៅឡើងថ្លៃចឹងទៅឬក៏មិនក៏ផលិតផលនេះថ្លៃមែនអត់ឲ្យបងបាត់ផលិតផលយើងសិតតែផលិតផលមកពីក្រៅប្រទេសឬក៏ផលិតផលដែលបង្កើតដោយយិនសិន1000ឆ្នាំអញ្ចឹងវាមានតម្លៃខ្ពស់អញ្ចឹងហើយប៉ុន្តែបងប្រើហើយអាចមានផលប្រយោជន៍ដល់បងចេះទៅហើយបើគាត់ចោទបញ្ហានោះចុះបើប្រើតបាត់អញ្ចឹងយើងត្រូវប្រាប់ពីដំណោះស្រាយថាយើងនៅមានផលិតផលផ្សំគុំឬក៏មានដំណោះស្រាយ1 2 3ឲ្យគាត់អញ្ចឹងទៅណាអូខេហើយសំណួរទាំងនោះយើងត្រូវតែឆ្លើយតបឲ្យបានរហ័សហើយត្រឹមត្រូវឲ្យមានន័យថាចម្លើយដែលយើងឆ្លើយទី1គឺពេញចិត្តដល់អតិថិជនមិនប៉ះពាល់គេឈ្មោះក្រុមហ៊ុនហើយធ្វើឲ្យផលិតផលរបស់យើងហ្នឹងមានដូចគេហៅថាដូចព្រះអាទិត្យរះអញ្ចឹងគឺមានពន្លឺចែងចាំងមានន័យថាឲ្យគេឃើញផលិតផលយើងដូចជាទីគាប់ចិត្តអញ្ចឹងណាអូខេប៉ុន្តែមិនមានន័យកុហកហើយក៏មិនមានន័យថាយើងនិយាយដើម្បីបង្ខូចផលិតផលគេដែរគឺយើងនិយាយប្រកបដោយក្រមសីលធម៌ខ្ពស់ការគោរពគេធ្វើឲ្យគេគោរពយើងការគោរពគ្នាទៅវិញទៅមកគឺជាការផ្ដល់តម្លៃឲ្យខ្លួនឯងណាអូខេបន្តមកទៀតគឺការបញ្ចប់ការលក់ជាដំណាក់កាលដែលអតិថិជនសម្រេចចិត្តធ្វើការបញ្ជាទិញនៅផលិតផលរបស់ក្រុមហ៊ុនចំណុចនេះទាមទារបុគ្គលិកលក់ត្រូវយកចិត្តទុកដាក់លើលក្ខណៈផលិតផលដែលអតិថិជនត្រូវការដូចជាជម្រើសពណ៌រយៈពេលនៃការចែកចាយលក់បរិមាណដែលត្រូវលក់ជាដើមព្រោះវាជាដំណាក់កាលចុងក្រោយនៃដំណើរការលក់ចឹងក្នុងដំណាក់កាលបញ្ចប់ការលក់នេះគឺជាដំណាក់កាល yes ឬ no គាត់ទិញឬមិនទិញអញ្ចឹង
bốc lực lụa thấu tai giặt cái giấy bật sân bà quạt tinh dương quạt tinh bậcផលិតផលលក្ខណៈពិសេសអ្វីខ្លះហើយតើយើងត្រូវគាត់ទទួលយកផលិតផលយើងនៅពេលណាបរិមាណប្រមាណអញ្ចឹងយើងត្រូវកត់ត្រាច្បាស់លាស់បើសិនបើគាត់ទិញហើយបើសិនបើគាត់មិនទិញក៏យើងត្រូវបញ្ចប់ការលក់ត្រឹមនេះសិនណាហើយចំណុចបន្ទាប់នោះយើងត្រូវតាមគាត់តាមក្រោយមានន័យថាបើសិនបើគាត់ទិញយើងនៅតាមផ្សព្វផ្សាយណាបន្តទៀតប៉ុន្តែបើសិនបើគាត់ទិញអូខេដំណើរការនេះត្រូវបានបញ្ចប់គឺយើងលក់បានជោគជ័យហើយណាអញ្ចឹងយើងត្រូវរៀបចំចាត់ចែងថាកំណត់ដាក់ថ្ងៃណាប្រគល់ទំនិញហើយផលិតផលណាគាត់ចង់បានបរិមាណប៉ុន្មានថ្ងៃណាដែលគាត់យកអូខេហើយបន្តមកទៀតគឺជាដំណាក់កាលមួយដ៏ពិសេសមួយទៀតគឺការតាមអតិថិជនការតាមអតិថិជនគេហៅថា following ជាការបំពេញចិត្តអតិថិជនដោយផ្អែកលើការផ្សព្វផ្សាយដែលអាចផ្ដល់នូវព័ត៌មានចាំបាច់ពីផលិតផលដល់អតិថិជនដូចជារបៀបប្រើប្រាស់និងបញ្ហានានានៅពេលអតិថិជនប្រើប្រាស់ផលិតផលក្រុមហ៊ុនហើយមានបញ្ហាកើតឡើងគេក៏អាចចាត់ទុកវាជាសេវាកម្មបន្ទាប់ពីការលក់ដូចជាការគ្រប់ពេលវេលាណាត់ជួបការយកចិត្តទុកដាក់ដល់បុគ្គលិកក្រុមហ៊ុនចំពោះអតិថិជនផងដែរការតាមអតិថិជនជាចំណុចសំខាន់អញ្ចឹងនៅពេលដែលយើងលក់ឲ្យគេលក់អតិថិជនហើយអញ្ចឹងធម្មតាយើងចង់ឲ្យគាត់ទិញហើយទិញទៀតអញ្ចឹងយើងមិនអាចផ្ដាច់ទំនាក់ទំនងទេយើងត្រូវតែឆ្លៀតដូចខ្ញុំបានបង្ហាញនៅដំណាក់កាលមុនអញ្ចឹងខ្ញុំថាវារៀងតាក់ទងនឹងដំណាក់កាលចុងក្រោយគឺកន្លែងហ្នឹងអញ្ចឹងនៅពេលដែលយើងលក់ផលិតផលហើយទោះបីយើងបញ្ញាប់មិនបញ្ញាប់អីយើងទំនេរយើងឆ្លៀតចូលទៅសួរសុខទុក្ខគាត់មួយម៉ាត់ពីរទៅជាពិសេសគឺអតិថិជនដែលជាសក្តានុពលធំឬក៏អតិថិជនគោលដៅយើងធំអញ្ចឹងយើងត្រូវឆ្លៀតទៅសួរសុខទុក្ខគាត់ផ្សព្វផ្សាយព័ត៌មានពីផលិតផលថ្មីហ្នឹងក្រែងលោគាត់ចាប់អារម្មណ៍ទៅលើផលិតផលថ្មីរបស់យើងហើយយើងក៏ត្រូវបញ្យល់ប្រើប្រាស់របៀបប្រើប្រាស់ជួនកាលយើងអត់ទៅជួបគាត់មានបញ្ហាទិញជាក្រានហ្គាសទៅប្រើជាក្រានអត់បានអញ្ចឹងយើងត្រូវប្រាប់គាត់យើងត្រូវដោះស្រាយថាត្រូវបើកកន្លែងណាភ្ជាប់កំប៉ុងហ្គាសកន្លែងណាអញ្ចឹងទៅណាហើយបើសិនបើថ្នាំគាត់ទិញទៅគាត់ចាស់គាត់ភ្លេចគាត់អត់ដឹងប្រើមិនអញ្ចឹងបើយើងទុកទៅគាត់អត់ប្រើសោះថ្នាំហ្នឹងទុក holding មួយខែអញ្ចឹងដល់ពេលយើងទៅជួបថ្នាំនៅទាំងអស់ហើយយើងក៏អត់អាចលក់ឲ្យគាត់បានបន្តទៀតដែរអញ្ចឹងយើងជិះកាត់យើងសួរគាត់មិនដែរប្រើមិនដែរអញ្ចឹងថាប្រើល្អបងអូនអើយប្រើប្រើរាល់ងាកអញ្ចឹងយើងដឹងថាអូគាត់ប្រើរាល់ងាកអញ្ចឹងប្រហែលប្រហែលជាមួយខែទៀតគាត់អស់ឬក៏មួយអាទិត្យទៀតគាត់អស់គាត់ទិញទៀតដែរហើយបើសិនបើយើងអត់ទៅសួរគាត់បើគាត់អត់ចេះប្រើគាត់ភ្លេចចាំអូនមកចាំសួរហ្មងអត់មានលេខអត់មានអីតាក់ទងផងដឹងអញ្ចឹងបាក់សួរនាំអញ្ចឹងចាំជួបយើងដល់ពេលជួបយើងមកលេងគាត់ខែក្រោយអញ្ចឹងគាត់មិនទាន់បានប្រើអស់ទឹមចាប់ដើមប្រើអញ្ចឹងយើងអត់អាចលក់ឲ្យគាត់បន្តទៀតអញ្ចឹងយើងខាតពេលអស់មួយខែត្រូវតាមដានគាត់ដងហើយម្ដងទៀតអូខេអញ្ចឹងឲ្យតាក់ទងទៅនឹងដំណើរការនៃការលក់គឺមានតែប៉ុណ្្នឹងទេអញ្ចឹងមានជំហានដែលសំខាន់ទី1គឺការរំពឹងទុកចំពោះអតិថិជននាពេលអនាគតអញ្ចឹងពេលដែលបងអូនទៅលក់បងអូនកុំរំពឹងភ្លាមចង់ឲ្យគាត់ខ្លាយទៅជាអតិថិជនយើងត្រូវមានចិត្តថ្លើមមួយរាក់ទាក់ជាមួយគាត់ដើម្បីជាចំណុចគេហៅថាគោរពគាត់ថ្ងៃណាមួយគាត់គង់មករកយើងទេទោះបីគាត់មិនមករកយើងថ្ងៃណាមួយក៏គាត់នឹកឃើញថាម៉អូននោះដូចរស់រាយរាក់ទាក់ជាងតោះជួយទិញម៉អូនហ្នឹងហ្មងទៅឬក៏ទិញបន្តិចហ្នឹងទៅណាហើយដល់ពេលយើងចេះបត់បែនចេះអីស្គាល់ចិត្តថ្លើមគាត់សួរនាំគាត់កូនហ្នឹងចេះសួរនាំសុខទុក្ខអីចឹងនេះចូលដល់ចំណុចខិតចិត្តអតិជនគាត់ចេះសួរនាំគាត់ចេះណែនាំផលិតផលអីល្អអញ្ចឹងទៅអាហ្នឹងវាចូលដល់ការទីចំណាប់អារម្មណ៍គាត់ណាអញ្ចឹងផ្នែកលក់គាត់ពេលខ្លះយើងធ្វើល្អការពិតយើងធ្វើល្អដើម្បី business ប៉ុន្តែចុងក្រោយគេចូលចិត្តយើងណាហើយការបង្ហាញរបស់គាត់ក៏ច្បាស់នៃផលិតផលនេះលក្ខណៈពិសេសរបៀបប្រើគេប្រាប់ទាំងអស់ហើយបើអត់ចេះគេអាចមកប្រាប់បន្តទៀតអីចឹងតែប៉ុណ្ណឹងគាត់គេហៅថាស្លាប់ចិត្តមកយើងហ្មងណាតាក់ទងទៅនឹងការប្រើប្រាស់ណាបញ្យល់គាត់បើគាត់មានបញ្ហាផលិតផលមិនអញ្ចឹងបើគេមកនិយាយផ្សព្វផ្សាយទៅជួនកាលគាត់ថាផលិតផលរបស់អូននោះប្រើទៅល្អអីចឹងគាត់ស្ដាប់គេទៅគាត់ប្រៀបធៀបមួយចម្លើយដែលយើងធ្លាប់ប្រាប់តាក់ទងការបកស្រាយកម្មវត្ថុគាត់នៅបេះដូងគាត់នៅដកចម្លើយនឹងជាប់នៅក្នុងចិត្តរបស់គាត់អញ្ចឹងពេលខ្លះគេមកទាញគាត់ចេញពីយើងទាញមិនបានទេណាហើយការបញ្ចប់ការលក់នឹងផងដែរយើងមិនអាចទុកគាត់ចោលទេគឺយើងត្រូវតែកត់ត្រាយើងត្រូវតែគោរពពេលវេលាកត់ត្រារបាយការណ៍ច្បាស់លាស់ដើម្បីឲ្យការបញ្ជាទិញរបស់គាត់ហ្នឹងប្រព្រឹត្តទៅបានរលូនកុំឲ្យគាត់អន់ចិត្តមកយើងពួកអតិជនបាក់រស់អញ្ចឹងយើងត្រូវថែទាំគាត់ណាហើយការតាមអតិជនហ្នឹងក៏ជាសារៈសំខាន់ដែរទី1គឺភ្ជាប់ទំនាក់ទំនងរវាងគាត់និងយើងណាហើយនឹងជំរុញជាកត្តាជំរុញឲ្យគាត់ទិញហើយទិញទៀតប្រើហើយប្រើទៀតហើយគាត់មានភាពស្មោះត្រង់ចំពោះយើងអញ្ចឹង
tụi bay mấy cái đó quạt thẳng họ tinh cái đá ta nặn ôn mà lên họ ngay hay lần phòng ôn có lò đai rồi gặp lần phòng tịt nó có lò đai chẳng còn đá chặt trên bị dương tê chẳng trong cái đó dương ban lần phòng bị quát dương từ tụ ban phòng bị giỏi rúm cứ quát tinh dương hái tinh tiền đấy ok chẳng tẹt tôn từ năng ca thua bọt hai ní tao ban job hai chun post năng ở tầng này hai xong một page tôi rong host con hai complete chuột subscribe đi chương đăng trên ESP Education là bài tụ ban video lọ tẹt tôn từ năng chúng mình cái này computer thì sang lên cái chỉ hai complete nó chui live video phòng đấy là bởi chỉ cần lực thực chất hai chui share video từ căn bản anh sinh công này ní ở nằm bay trai ở đây chúng này đang đo dù chun dù bật tấy đại quạt miền mầm nón khai tới chịu bậc lực này lụa hay ở ESP Education có miền bảo vệ bằng riêng training tại tôn cảm thấy QuickBook Accounting đang QuickBook tôi có đôi chỉ QuickBook Extension phòng đài hai cảm thấy Pictory có miền đá vẹo xem có ai thuộc ca sạ su por miền ớt tại tôn từ năng chúng mình này ca cho bảo bật cam xem ở con chân chụp niên đâu tiền bật cài cài thiệt bye bye xôm sầm nàng lo tại ọc nè